ដាប់ដើមប្រង់នេះអីចាំងដាក់ស្នីតណោះចាដុសធំស្អាតនៅរួមរស់ទេអើយងងឹតទេណោះងើលទៅណាគឺជិះទៅទៅយោជិះនេះជិះទៅជិះចេញហឺបាយយេទៅបងជិះ